អញថាឈប់សើចឯងសើចតែឯងសើចមែនឯងនឹងពាក់មី នេះបងហើយមានរឿងអីមែនបងស្រីដាក់គ្នាលឺម៉េច បងក្តាប់មានគាត់ថាយាយលុចជានឹងប្រពន្ធគាត់ដែរ ឯងទ្រាំអាហ្នឹងអត់បានឡើយឯង បងធ្វើមុខយ៉ាងទៅកាយខ្លាំងហ่ะបងគឺ អេឆើយសិនហើយអាឡូពួកឯងឆាប់នាំគ្នាមកជួបឯងនៅតូបស្អែមនេះមកបដោនេះចេញហើយឯងគួរតែដឹងថាយកអីមក ស្ទៃហៅគ្នាមកទៀតបង ហើយចាំមើលទីទៀតឯង ណែបងឯងប្រងហៅគ្នាមកវាយគ្នានៅតូបខ្ញុំមែន មានណាបងហៅគ្នាមកហូបតកកឈូណាជួយឯងខំភឹងទូម៉ែមិនសេះអស់មកទីទៀតឯងសើចលែងសម ហូបតកកឈូសើពីរទៀតបងចឹងបាទប្រពន្ធច្រើន អត់អីទេឯងឯងចាំមើលទៀតដឹងហ่ะ បងចាក់យ៉ាបងឲ្យទៅផ្ទះសិនណាកុំឲ្យមានរឿងតួ អូនឯងខ្លាចប្តីយាយលក់ចេកជានឹងវាយមែនគាត់ស្លូតសឹងអីនឹងបែរនេះបង អត់ហើយជួយឯងនាំក្មេងមកធ្វើអីមកវាយវាយវាយឲ្យបាក់បាក់គ្នានេះច្រើនបង ហេម៉េចបងនាំគ្នាមកវាយគ្នានៅតូបខ្ញុំមែននេះមិនភ្លៀងឯងនាំគ្នាទៅផ្ទះ ចុំបងបងលឺយកទឹកដប់ខ្លាញ់មកទៀតបង ហើយជួយឯងយកខ្លាញ់មកធ្វើអី ហើយចាប់ខ្លាំងណាស់បងចាក់យ៉ាទៅផ្ទះ បងវាយឡតបងមេឃភ្លៀងណា បងវាយគ្នាអីលេងសិនខ្ញុំសុំទៅផ្ទះហើយ បងតតតតតតតវាយបងវាយក្បាលអីស្អីបើវាទៅបាត់អីហ្នឹងចូលឆោកភ្លៀងសិនមកមិនកុំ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 បងមេឃភ្លៀងមិនវាយបាត់ពួកឯងនេះខ្លាំងបានតែមកទេបើឯងមិនចេញមកវាយស្មាពួកឯងហ៊ានវាយ ពួកឯងប្រាប់ខ្ញុំបើវាយប្រាប់ខ្ញុំខ្ញុំហក់លឿនតោវាយបាត់ឯនោះមែនអត់គុណអើមែន ស្អីគេពួកឯងហោវាយគេអាណាហៅអីមក ពួកកៅហៅខ្ញុំមកស៊ីនំអាណាដឹងថាហៅមកវាយគ្នា អូហើយឯងពួកហៅក្មេងប៉ុណ្ណឹងមកវាយគ្នា រកគ្នាបានបងបានហៅពួកក្មេងៗមកណា ឯងហៅក្មេងប៉ុណ្ណឹងមកវាយគ្នាហើយចោះប៉ាករត់កាន់ងាប់អាណាទូក៏ត្រូវ បាច់ភ័យបងខ្ញុំប្រាប់ពួកវារួចហើយថាបើវាយគ្នាពួកវារត់ហ៎ខ្ញុំនាំពួកវាមកឲ្យឃើញគ្នាច្រើនដើម្បីកំឡាគេឲ្យគេខ្លាចហ្នឹង ងាប់អញណាហើយឲ្យយកក្តាប់នេះយកមកកំឡាគេប្រហែលអញវាមិនខ្លាចផងជើមរកពួកអាដែងនេះ ចំចង់មើលងាយតោះពួកគាត់វាយគ្នា ហីចុះចុះបងអាពីពេលនេះចង់ចង់ចង់បូបូឯងវាយវាយវាយគ្នាអាឆ្លើយ។